ខ្ញុំសូមចាប់ផ្ដើមកម្មវិធីខ្ញុំសូមជម្រាបសួរលោកពូខ្ញុំសូមជម្រាបសួរលោកយីលោកតាអ៊ំពូមីងនិងបងប្អូនសម្រាប់ថ្ងៃនេះការទទួលធម្មទានពីលោកពូគឺថ្ងៃអាទិត្យថ្ងៃទី5ខែ5ឆ្នាំ2024សម្រាប់ចាប់អារម្មណ៍ថ្ងៃនេះមុននឹងខ្ញុំបកគោលកម្មវិធីជូនលោកពូខ្ញុំចង់តាមពិតអារម្មណ៍យល់ច្រើនខ្ញុំអត់សូវមានច្រើនទេប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្ញាក់តើតើនឹងពីលពូដែលមានប្រសាសន៍ឧទាហរណ៍ថាពេលដែលយើងលេងភ្លើងគឺវាឆេះណាមិនយើងលេងភ្លើងហើយគឺយើងទៅមុតកវិតទេអញ្ចឹងគឺមានថាយើងសំអីគឺយើងបានហ្នឹងណាតែពេលកន្លែងហ្នឹងគឺខ្ញុំចង់បញ្ជាក់ពីសភាពចិត្តពេលដែលនិយាយពីពេលឥឡូវពេលដែលយើងនិយាយគឺយើងដឹងយើងគឺចិត្តណាយើងគឺវិញ្ញាណណាហើយទៅយើងដឹងឬគល់ថាវិញ្ញាណវាមានប្រភពមកពីណាវាមានហេតុមកពីណាដល់ពេលអញ្ចឹងទៅខ្ញុំចង់បញ្ជាក់បងប្អូនថាតើបងប្អូនធ្លាប់ឆ្លេចលើពាក្យមួយថ្ងៃចិត្តយើងសំអីពីព្រោះចិត្តយើងដូចអារម្មណ៍យើងណាមួយថ្ងៃគឺបើនិយាយពីដូចថាវិញ្ញាណយើងសម្រាប់តែពេលដីទេតែពេលអញ្ចឹងតាមមួយថ្ងៃខ្លួនយើងនឹងបើនិយាយពីខ្លួនយើងនឹងអារម្មណ៍យើងតាមតនអារម្មណ៍ខ្លួនឯងអត់វាព្រិចប្រិចរបៀបម៉េចរបៀបម៉េចណាទំតវៈមកស្ដាប់ធម៌គឺយើងដឹងថាពូមានប្រសាសន៍តកតងនឹងមโนយើងសំអីយើងទៅសោយនឹងហ្នឹងហើយទៅក្នុងរឿងនឹងទៀតខ្ញុំគ្រាន់ចង់បញ្ជាក់បងប្អូនថាបើយើងអត់បានដឹងថាយើងវិចិត្រយើងនឹងវាមកពីកម្លាំងសុទ្ធណាយើងក៏ដឹងថាពេលដែលយើងរុំភ្លើងហ្នឹងគឺយើងកំពុងសំភ្លើងទៀតយើងអត់យើងពេលខ្លះយើងដូចពូមានប្រសាសន៍ថាកំខ្លាចពូដឹងគឺមានថាតែមានក្នុងចិត្តហើយគឺយើងទៅសើខ្លួនឯងទេប៉ុន្តែពាក្យហ្នឹងខ្ញុំចង់ឆ្លេចរឿងហ្នឹងគឺខ្ញុំគ្រាន់តែចង់បញ្ជាក់បងប្អូនពីព្រោះកន្លែងហ្នឹងក៏ខ្ញុំគិតរហោអារម្មណ៍យល់ដែរគិតរហោអារម្មណ៍យល់ហ្នឹងគឺខ្ញុំដឹងខ្លួនខ្ញុំថាពេលដែលយើងគិតរហោអារម្មណ៍យល់យើងភញអសភាពយើងគឺថាចិត្តយើងសំចិត្តមិនសំចិត្តខុសណាឧទាហរណ៍ថាខ្ញុំចង់និយាយថាពេលខ្ញុំស្ដាប់ពូយើងมันមានចិត្តល្អចំពោះម្នាក់ហ្នឹងទេប៉ុន្តែដើម្បីឲ្យគេថាយើងជាមនុស្សល្អយើងខំសំដែងណាអញ្ចឹងអាចិត្តនោះគិតយើងត្រូវគិតក្នុងខ្លួនយើងថាយើងមានចិត្តជាមួយអ្នកហ្នឹងប៉ុណ្ណាឲ្យតាមសភាពចិត្តយើងទៅមានន័យថាបើដែលលពូមានប្រសាសន៍បើដែលពូមានប្រសាសន៍គឺកន្លែងហ្នឹងគឺខ្ញុំដឹងខ្លួនខ្ញុំថាយើងតាមតន់ចិត្តយើងណាមានន័យថាមកពីដូចថាអារម្មណ៍ហ្នឹងវាលឿនចិត្តហ្នឹងវាលឿនណាដល់ពេលអញ្ចឹងយើងតាមសភាពចិត្តយើងអត់តន់ទេដល់ពេលយើងតាមសភាពចិត្តយើងអត់តន់ហើយទៅមួយថ្ងៃហ្នឹងពេលយើងអន្សំអារម្មណ៍ខុសអញ្ចឹងទៅយើងអត់ដឹងថាអាហ្នឹងគឺអន្សំភ្លើងណាដល់ពេលអញ្ចឹងបានខ្ញុំចេះតែគិតថាពូមានប្រសាសន៍អញ្ចឹងមនុស្សគឺគិតគឺដឹងណាប៉ុន្តែដូចថាផាយជាពាក្យហ្នឹងអត់យកទៅគិតទៅដូចអត់មានអារម្មណ៍យល់ស្ដាប់ទៅដូចអត់ដឹងថាអាហ្នឹងសំខាន់ណាដូចយើងដឹងថាដូចយើងថាធម៌សំខាន់ហ្នឹងយើងមានអារម្មណ៍ថាភ្លើងក្រហមហើយណាប៉ុន្តែអារម្មណ៍នេះដែលភ្លើងដែលធម៌អត់សំខាន់ហ្នឹងផាយជាភ្លើងលឿងទេហើយជានៅភ្លើងខៀវទេដល់ពេលចិត្តយើងខ
្នុងអារម្មណ៍យើងគឺផ្លឹងកំហងមិនណាអាកន្លែងហ្នឹងបានខ្ញុំចង់ប្រជាបងប្អូនខ្ញុំថាពេលដែលខ្ញុំស្ដាប់ពូតាមពិតពីរឿងសភាពចិត្តហ្នឹងណាពូតាំងពីមុនពូមានប្រសាសន៍រឿងធំហ្មងប៉ិនគ្រាន់តែយើងវាមិនទៅដល់កលៈឬកុលថាអាចិត្តហ្នឹងវាមានប្រភពមកពីណាពីណាហ្នឹងយើងអត់ដឹងដល់ឬកុលហើយទៅអាឬកុលប្រភពហ្នឹងមកពីណាហើយវាត្រូវទៅណាទៀតណាយើងដូចថាយើងធ្វើយប់ហើយដូចយើងដឹងតែមួយកណាត់យើងដោះអារម្មណ៍ឆ្ងល់របស់យើងអត់អស់ណាដល់ពេលអញ្ចឹងទៅគឺខ្ញុំនិយាយបញ្ញាថ្ងៃនេះគឺខ្ញុំចេះតែគិតថាពេលដែលស្ដាប់ពូតើប៉និតចិត្តខ្លួនយើងណាអូម៉ាថាមានចិត្តជាមួយខ្ញុំណាដល់ពេលប៉ុន្តែអ្នកផ្សេងគេគិតយល់ពីសភាពខ្ញុំទៅគេរស់នៅជាមួយខ្ញុំគេមានមនោសញ្ចេតនាជាមួយខ្ញុំទៅគេមាន50ជាមួយខ្ញុំឧទាហរណ៍ទឹកចិត្តណាដល់ពេលយើងនេះឃើញគេមានសភាព50ជាមួយខ្ញុំអត់បានមើលចិត្តខ្លួនឯងទេថាមាន10ជាមួយខ្ញុំដូចថាប្រឹងធ្វើឲ្យមាន50ជាមួយខ្ញុំអញ្ចឹងណាដល់ពេលអញ្ចឹងទៅខ្ញុំចេះតែមានអារម្មណ៍ថាគឺសំអារម្មណ៍ខុសណាដូចយើងអត់មានចិត្តដូចថាមិនដល់ខ្ញុំស្ដាប់ទៅដល់ពេលខ្ញុំថាបែរជាសភាពចិត្តណាដែលសំអញស្ទប់ខុសអញ្ចឹងរយលានផែនដីហើយបានដូចថាអាដែលប្រវាអាសណ្ដានដែលពូថាចិត្តជាសណ្ដាននោះហើយទៅអាប្រតិកម្មមកភាសាឲ្យបានអាចិត្តសម្រេចនោះវាអន់សំអញ្ចឹងហើយទៅមកកំណត់សាំងពេលហ្នឹងគឺមកមើលអាសភាពចិត្តហ្នឹងដល់ពេលខ្ញុំគិតរឿងហ្នឹងមកពេលខ្ញុំចង់តែឆ្លិចខ្ញុំគិតថាចេះពេលដែលខ្ញុំយល់ពីរឿងនយោបាយយើងដេកគិតយើងបានអារម្មណ៍យល់ហើយតែខ្ញុំចង់លើករឿងហ្នឹងខ្ញុំចង់និយាយឲ្យមើលចិត្តហ្នឹងគឺខ្ញុំចង់ថ្មិចឲ្យមនុស្សដាក់អត់ទាន់ភ្ញាក់ធោះឲ្យគាត់ភ្ញាក់អារម្មណ៍យល់ហ្នឹងរបៀបម៉េចហ៎ហើយតែខ្ញុំជ្រាវឲ្យបងប្អូនទៅគិតពេលដែលបងប្អូនគិតពីយន្តការ8ចំណុចណាដែលយើងដឹងថាពីមុនយើងគិតយល់ប៉ុន្តែយើងអត់ដឹងថាអាហ្នឹងអារម្មណ៍យល់ទេហើយទៅមកដល់ឥឡូវទេសភាពអត់អញគិតហេតុផលបានអារម្មណ៍យល់ណាពេលដែលខ្ញុំគិតពីសភាពដែលខ្ញុំដូចថាខ្ញុំច្បាស់ថាចូលរួម LDP ណាទី1ណាយើងឆ្លិចយើងទៅរកអារម្មណ៍ចាស់ណាពូនិយាយថាដើម្បីជួយខ្មែរគឺមានតែបយលមួយគត់ពូនិយាយតែប៉ុណ្្នឹងទេហើយទៅក្នុងវិញ្ញាណហ្នឹងខ្ញុំតាមពិតអាកន្លែងហ្នឹងយើងទៅរកអារម្មណ៍យើងចាស់យើងចង់ដឹងថាពាក្យលោកពូខុសឯត្រូវយើងចង់ណាយើងថាឥឡូវយើងចង់ធ្វើយកចង់ធ្វើនយោបាយឯងមានថាពូមានប្រសាសន៍ថាលំដាប់លំដោយដើម្បីជួយខ្មែរគឺត្រូវតែធ្វើនយោបាយมันอาจធ្វើអង្គការទេมันอาจដូចថាទៅជីកធ្វើផ្លូវថ្នល់ធ្វើសាលារៀនអញ្ចឹងណាវាជួយបានប៉ុន្តែជួយអត់បានអត់បានមនុស្សមកប្រទេសពីព្រោះដើម្បីដាក់គោលការណ៍អីគឺត្រូវតែធ្វើនយោបាយពីព្រោះការងារទាំងអស់ផែនការគឺចេញពីជាតិមកបានដាក់ដល់ឬកុលពីប្រទេសដល់ភូមិឃុំណាពូមិនមានលំហនិយាយអញ្ចឹងហើយទៅអាអ្នកវាធ្វើអង្គការសង្គមស៊ីវិលគឺវាធ្វើអង្គការសង្គមស៊ីវិលត្រូវវាថាវាមានខុសណាវាជួយមនុស្សដែរតាដល់ពេលអាអ្នកវាធ្វើសាលារៀនវាថានេះនោះក៏វាធ្វើត្រូវតាដល់ពេលគេថាត្រូវអញ្ចឹងអារម្មណ៍យករបស់យើងឆ្លិចហៅអាយើងត្រូវមែនតើនេះបកស្រាយទៅវាមានន័យថាវាធ្វើត្រូវតាវាជួយតាហើយទៅមិនក៏ថាយើងធ្វើនយោបាយត្រូវតែយើងដល់ពេលយើងពេលដែលយើងគេថាអញ្ចឹងកាមុនណាយើងអត់មានអារម្មណ៍យល់យើងវាអត់ចេះបោះស្រាយមួយគេវាមិនអាច
ក្នុងអារម្មណ៍យើងគឺយើងដឹងហ្មងគឺថាធ្វើនយោបាយបានជួយមនុស្សបានមកប្រទេសมันអាចធ្វើផ្លូវมันអាចធ្វើសាលារៀនធ្វើអង្គការអីនោះទេហើយទៅរបៀបប្រតិកម្មគឺយើងថាអូយើងយល់ហេតុផលនេះឯងធ្វើត្រូវតែក្នុងរឿងហ្នឹងទេរឿងទូចមួយហ្នឹងទេប៉ុន្តែដើម្បីជួយមនុស្សគឺត្រូវធ្វើនយោបាយអញ្ចឹងអ្នកឯងចិត្តអ្នកឯងនិយាយហ្នឹងមកពីអ្នកឯងអត់ចង់ចូលរួមនយោបាយរឿងមិនខុសហ៎បើអ្នកឯងបើក្នុងបរិយាកាសអ្នកឯងធ្វើប៉ុណ្ណឹងធ្វើទៅប៉ុន្តែអ្នកឯងមកត្រូវធ្វើនយោបាយទៅបោះឆ្នោតមិនត្រូវនេះអាហេតុផលដែលយើងស្ដាប់ទៅយើងមើលចេតនាវានិយាយអញ្ចឹងយើងហៅទាញវាមកហៅអាហេតុផលយើងឲ្យត្រូវហ្នឹងដូចថាបញ្ញាយើងអត់រវីហ៎ដល់ពេលអញ្ចឹងខ្ញុំចិត្តគិតរឿងហ្នឹងគឺដឹងថានយោបាយឲ្យពូប្រាប់ដំណោះស្រាយទៀតពូថាមានតែបយលដល់ពេលអញ្ចឹងយើងចង់និយាយថាឥឡូវយើងអត់ចង់យកតាមលពូវិញអញមានថាឥឡូវពូថាដំណោះស្រាយដើម្បីជួយប្រជាពលរដ្ឋខ្មែរគឺថាតែបយលឥឡូវគិតខ្លួនឯងថាបើមិនបយលធ្វើអីបើមិនបយលឲ្យប្រជាពលរដ្ឋហ្នឹងងើបអីហ្នឹងមិនថាតែបយលឃើញទាំងអស់សុទ្ធតែអារម្មណ៍យល់ទាំងអស់ហេពូយើងគិតលើលពូថាយើងអត់ចង់បយលយើងចង់ធ្វើអីផ្សេងដាក់សម្ពាធខ្លាចតែមកផ្លែតចេញតែពីយើងទៅអាណាដាក់សម្ពាធខ្លាំងជាងយើងទៅបាត់ដល់ពេលយើងមានលុយយើងចង់សោកបានមិនសោកលុយគេសោកលុយអាប្រជាពលរដ្ឋនឹងបានមិនសោកហើយអាណាបើវាស៊ីនុយអញ្ចឹងចិត្តវាអាណាឲ្យលុយច្រើនជាងវាទៅបាត់ហើយហើយយើងមានលុយមកពីណាសោកវាមានពីណាទៅជួលវាបោះឆ្នោតដល់ពេលស្ដាប់ហេតុផលទាំងអស់ពូថាមានតែបយលពីពូអីពូដឹងថារឿងហ្នឹងគឺប្រយោជន៍វាដល់ពេលខ្ញុំស្ដាប់ពូគឺខ្ញុំស្ដាប់ដូចជ្រាបក្នុងបេះដូងដល់ពេលខ្ញុំស្ដាប់ទៅខ្ញុំថាអារម្មណ៍យល់របស់យើងស្មានតែអ្នកស្ដាប់ទាំងអស់អារម្មណ៍អញ្ចឹងដែរយ៉ាងពីពូត្រូវគ្រប់ហេតុផលអាគេមិនតវ៉ាមួយលពូដល់ពេលតវ៉ាមួយលពូទៅគេនិយាយមកពូជិះពូប្រតិកម្មបានទាំងអស់មិនដឹងថាពូដេកគិតតាំងពីពេលណាអារឿងហ្នឹងមួយដល់ពេលរឿងទី2ទៀតយើងគិតតែឆ្ងល់ថាយន្តកម្ម8ចំណុចល្អខ្លាំងណាស់វារំដំណៃនងតាំងពី1ដល់លេខ8ហៅទៅយើងគិតទៀតបើអាលេខ1ទៅដាក់លេខ5ក៏អត់បានដែរអាចយកអាលេខ4មកដាក់លេខ3ក៏អត់បានដែរគឺពីលេខ1លេខ2លេខ3លេខ4ដោយថាកាត់ណៃប្រមូលផ្ដុំមកដល់ពេលយើងគិតអីថាល្អខ្លាំងមែនតើណាដល់ពេលល្អខ្លាំងអារម្មណ៍យល់យើងគឺថាដែលយើងនិយាយថាមានតែមួយគ្រាប់ហ្នឹងណាដែលយើងថាអោតបានដាក់មួយគ្រាប់ហ្នឹងស្រុកខ្មែរគឺជាជំងឺទាំងអស់ណាថាយើងមានអារម្មណ៍ហ្នឹងគឺក្នុងបេះដូងក្នុងក្បាលយើងគឺមែនណាគឺយើងយល់អញ្ចឹងដល់ពេលយើងនិយាយគេអត់យល់យើងមិនដឹងទីកំពុងយើងវាអត់ដឹងថាអាវុធប្រយុទ្ធសម្បយុទ្ធរបៀបម៉េចណាដល់ពេលអញ្ចឹងបានខ្ញុំចិត្តតែគិតថាអ្នកអត់យល់ធัวអ្នកអត់យល់ធัวអារម្មណ៍តែយើងថាអាកម្មមុនហ្នឹងគេយើងចង់ជួយមនុស្សហីហើយជួយមនុស្សដល់ពេលឥឡូវពូប្រាប់ថាជួយមនុស្សគឺជួយវិញ្ញាណនេះវាទៅមកតង់ទៀតនេះវាដឹងដល់ប្រភពហើយវាដឹងដល់ដំណើរចាក់ចេញកងទុកហើយវាដឹងអាដំណើរត្រូវរស់នៅវិលវិវត្តសង្សារបើយើងមិនទៅណាទៀតនោះវាដឹង3តង់ទី1ដឹងប្រភពមកពីណាទី2បើយើងមិនចង់ទៅដល់ព្រះរហន្តចាក់ចេញកងទុកទេយើងរស់នៅក្នុងអាលោកយចិត្តហ្នឹងក៏យើងដឹងទៀតអាហ្នឹងក៏ទៅយល់ពីកម្មដល់ពេលយល់ពីកម្មក៏ទៅស្ដាប់ធម៌ហើយស្ដាប់ធម៌មកដល់វគ្គហ្នឹងគឺថាដូចលពូថាតើតាវិញ្ញាណវិលសម្បយុទ្ធធម៌គឺរែងវិញ្ញាណវិលសម្បយុទ្ធមែនណាដល់ពេលអញ្ចឹងខ្ញុំនិយាយអញ្ចឹងគឺខ្ញុំចង់ឆ្លិចឲ្យមនុស្សយល់ថាអារម្មណ៍យល់អាពេលយល់នយោបាយនោះអាក្នុងក្បាលហ្នឹងយល់ស្អីគឺ
គឺដឹងតាមទ្វាឬក៏ដឹងទ្វាមនោហៅអារម្មណ៍យល់ខ្លួនឯងមើលឲ្យទៅរំលឹកយល់អាយុនឹងការ8ចំណុចហ្នឹងដឹងនឹងទ្វាមនោហ៎មកយល់ធោះហ្នឹងគឺអញ្ចឹងហ៎ហើយទៅដែលយល់ធោះគឺអញ្ចឹងហើយគឺដឹងបរមត្តហ៎ដឹងរឿងថាដែលពូថាពេលដែលតផ្លូវអារម្មណ៍ត្រូវបលត្រូវជីវិតជាទុកបានសភាពបញ្ញានឹងហើយដែលខ្ញុំយល់ថាបើបានបញ្ញាហើយគឺថាហែងមើលចិត្តគេក៏ដឹងហែងមើលតណាហេតុផលមិនក៏ហែងដឹងហែងមើលរបៀបមិនចាប់ដូច2-3កោដែលលពូមានប្រសាសដល់ពេលយើងបានយល់គឺយើងអញ្ចឹងយើងសមអាបញ្ញាហ្នឹងប៉ុន្តែនេះនិយាយជាមួយមនុស្សដែលមិនភ្ញាក់ធေါ်ហ្នឹងវាមិនដូចនយោបាយនោះខ្ញុំចង់ឆ្កឹះថាពេលដែលយល់នឹងការ8ចំណុចគឺស្ទាបពូដឹងអត់ថាក៏លោកកលក្ខនៃការគិតលំហហេតុផលគិតបានអារម្មណ៍យល់ឬក៏មកចូលរួមតាមបងប្អូនឬក៏មកចូលរួមតាមមិត្តភ័ក្តិហៅអារម្មណ៍ខ្លួនឯងមើលព្រោះអាហ្នឹងគឺជាអារម្មណ៍យល់ហើយខ្ញុំមានអារម្មណ៍ថាអាហ្នឹងអារម្មណ៍យល់ដល់ពេលយើងមានអារម្មណ៍យល់អញ្ចឹងហើយបានយើងដឹងថាលពូអស់ចាហើយទៅដល់ពេលមិនមើលសភាពដែលមកដល់ឥឡូវអ្នកខ្លះអត់បានវាក់ធោះអត់បានវាក់នយោបាយទេវាក់ធោះគាត់រត់មកផ្លឹកប៉ុន្តែគាត់តាំងណាស់គាត់ប្រវាក់ដូចថាមេហ៊ានពូត្រូវដូចសំតាំងពីដើមមកដល់ពេលមកដល់វាក់ធោះរត់មកផ្លឹកខ្ញុំឃើញគាត់ក៏រៀងវាក់ដែរអាគិតហ្នឹងប៉ុន្តែអាយើងតាំងពីចូលរួមនយោបាយនោះដែលស្ដាប់យន្តការ8ចំណុចគិតយល់ថាម៉េចអញ្ចឹងកន្លែងហ្នឹងគឺទី1ខ្ញុំចង់បញ្ជាក់ខ្ញុំថាខ្លាចបងប្អូនសំអារម្មណ៍ខុសមកហាក់ខ្លាចខ្លួនឯងអត់យល់ហើយទៅថាខ្លួនឯងយល់ខ្ញុំចង់ឆ្កឹះអញ្ចឹងដល់ពេលអញ្ចឹងអាចិតនេះសំថាខុសមួយខុស2ខុស3ខុសມັນខុសទាំងអស់អញ្ចឹងកន្លែងហ្នឹងគឺខ្ញុំគ្រាន់ចង់ឆ្កឹះខ្ញុំឲ្យបងប្អូនស្ទង់មើលការគិតខ្លួនឯងអញ្ចឹងខ្ញុំសំចាប់ប៉ុណ្ណឹងខ្ញុំសំជូនទៅលពូសាសនាគឺជាពាក្យអប់រំទូមានព្រានប្រដៅរបស់ប្រមុខសាសនាគេចំពោះបរិស័ទដែលជឿក្នុងសាសនារបស់គេបងប្អូនគិតបន្តិចទៅអប់រំទូមានព្រានប្រដៅបើមនុស្សជាវិញ្ញាណតើអប់រំទូមានព្រានប្រដៅបានដល់ការដឹងរបស់វិញ្ញាណណាវិញ្ញាណវាដឹងទោះតែគិតថាផលហើយយល់ធ្វើអញ្ចឹងកុំធ្វើអញ្ចឹងព្រោះមានហេតុអីគិតថាផលហើយយល់បានវិញ្ញាណដឹងវិញ្ញាណបានដឹងគឺវិញ្ញាណវាធ្វើឬឈប់ធ្វើដោយខ្លួនវាហ្មងប៉ុន្តែសាសនាជាពាក្យទូលមានព្រានប្រដៅអញ្ចឹងវាបានដល់អីវាបានដល់កាយហើយនឹងវាចាស់វាអត់បានដល់ចិត្តទេវាអត់បានដល់អារម្មណ៍យល់ទេខំប្រឹងទប់កាយហើយទប់វាចាស់ហើយណាចិត្តមនុស្សគឺចិត្តតទេនោះយល់ទេដែលហៅថាវិញ្ញាណដឹងដែលហៅថាយើងដឹងគឺយើងគិតថាហេតុផលហើយយល់ហើយបើ
ប្រដៅនឹងអប់រំទូលមានព្រៀនប្រដៅនឹងតែបានដឹងណាស់អាវិញ្ញាណនោះបានដឹងណាស់វិញ្ញាណអត់ដឹងប៉ុណ្ណឹងអញ្ចឹងនៅតែដីលូនឹងមកជាតិទៅក៏មិនដឹងមកជាតិទៅក៏មិនដឹងដឹងតែរបៀបហ្នឹងដឹងតែរបៀបគេប្រាប់គេប្រដៅហ្នឹងអត់មានអារម្មណ៍យល់ទេវិញ្ញាណដឹងវិញ្ញាណប្រែទៅជាអារម្មណ៍ឲ្យដឹងប៉ុន្តែវិញ្ញាណដឹងទ្វាវិញ្ញាណមិនដឹងទេទោះបីវាប្រែទៅជាអារម្មណ៍ហ្នឹងវាដឹងនឹងទ្វាមិនដឹងទេទោះតែវិញ្ញាណគិតហេតុផលឲ្យបានអារម្មណ៍យល់យល់ទេអញ្ចឹងការអប់រំទូលមានព្រៀនប្រដៅកូនហ្នឹងណាតាប៉ុនសាមគាត់ចូលចិត្តនិយាយណាលោកសង្ឃសំងៃចូលចិត្តនិយាយណាថាម៉ែឪស្រឡាញ់យើងបានទូលមានព្រៀនប្រដៅយើងឲ្យយើងធ្វើល្អធ្វើល្អល្មិចបើវាមិនដឹងផងទោះតែវាគិតយល់បានវាដឹងគិតហេតុផលយល់បានវាដឹងបានវាដឹងទៅវាធ្វើទៅអានោះបានវាត្រូវយល់ហើយហើយបើអប់រំទូលមានព្រៀនប្រដៅហ្នឹងអត់យល់ប្រហែលប្រាប់ឲ្យធ្វើអញ្ចឹងមានយល់ណាឈប់ធ្វើទៅព្រោះម៉ែប្រាប់ឲ្យធ្វើឈប់ធ្វើព្រោះម៉ែប្រាប់ឲ្យឈប់ធ្វើអញ្ចឹងកុំធ្វើអញ្ចឹងទៅកូនមានដឹងណាយើងគឺជាវិញ្ញាណបើវិញ្ញាណវាទាល់តែគិតហេតុផលយល់បានវិញ្ញាណដឹងយល់ហើយអញ្ចឹងប្រាប់កូនឲ្យឈប់ធ្វើនេះធ្វើនោះហ្នឹងវាអត់យល់អារម្មណ៍ហ្នឹងវាអត់យល់អារម្មណ៍គឺយើងហើយអារម្មណ៍ហ្នឹងទាល់តែគិតហេតុផលយល់បានអារម្មណ៍ហ្នឹងដឹងយល់ហើយហើយបងប្អូនអាសាគិតតើវាចាំនឹងចាំអីពាក្យខ្ញុំនិយាយបងប្អូនគ្រាន់តែឮណាប៉ិនបងប្អូនមិនដាច់ឆ្លិចខ្លួនឯងពាក្យខ្ញុំថាចាំអារម្មណ៍យល់អារម្មណ៍យល់គឺបញ្ញាបងប្អូនឮអារម្មណ៍យល់អារម្មណ៍យល់ហ្នឹងបងប្អូននឹកឃើញស្អីណាក្នុងអារម្មណ៍បងប្អូនក្នុងអារម្មណ៍យល់បងប្អូននឹកឃើញស្អីអារម្មណ៍យល់ឧបមាថាយល់ថាយល់ពីបដិចសមុប្បាទតើចិត្តក្រោយបងប្អូនអាចយល់ពីបដិចសមុប្បាទទេណាបដិចសមុប្បាទអានឹងពាក្យតាវាមានចាំអានឹងណាយល់ហើយចាំអារម្មណ៍យល់ហេតុផលចាំតអារម្មណ៍យល់ហេតុផលទេយល់ហើយហើយដល់ពេលគេនិយាយមកអត់មានហេតុផលអត់ចេះស្ដាប់ហ្មងរកហេតុផលវាមិនឃើញដូចខ្ញុំស្គាល់អាជីងស្គាល់មណ្ឌលអីវិញហ្នឹងខ្ញុំដឹងថាពួកវាមកពីព្រំហ្នឹងមកពីខ្ញុំគិតហេតុផលទៅឃើញខ្ញុំយល់យល់ហើយអញ្ចឹងខ្ញុំចាំហ្នឹងវាចាំអីចាំអារម្មណ៍យល់ហេតុផលមិនចាំអារម្មណ៍មិនចាំមកកជីងទេបដិចសមុប្បាទបដិចសមុប្បាទជាពាក្យតាដែលបងប្អូនឮហ្នឹងឮជាពាក្យតាអាពាក្យហ្នឹងណាចាំនៅក្នុងខួរក្បាលសាច់ខួរក្បាលមិនចាំលើអារម្មណ៍ទេយល់ទេអារម្មណ៍ចាំតែហេតុផលយល់ហេតុហើយនឹងផលវាស៊ីគ្នាយល់ទេដល់ពេលកែងកាត់ជាតិក្រោយមកគឺថាអណ្ណានិយាយហេតុផលអត់ត្រូវហ៊ីមិនយល់ទេអញព្រមទេមិនត្រូវហេតុផលចាំតែហេតុផលហេតុនឹងផលស៊ីគ្នាអត់យល់ទេចាំអាហ្នឹងមិនចាំបដិចសមុប្បាទទេបើចាំបដិចសមុប្បាទមកជាតិក្រោយមិនមានប្រពុតទេយល់ហើយបដិចសមុប្បាទហ្នឹងគឺថាពាក្យតា
ពាក្យហ្នឹងយកមកគិតយកមកគិតទៀតបានយល់យល់ហើយចាំតែអារម្មណ៍យល់អារម្មណ៍ចាំថាស៊ីហេតុផលគិតហេតុផលស៊ីគ្នាយល់ហើយចាំអារម្មណ៍យល់ហេតុផលដល់ពេលអាណានិយាយអត់ហេតុផលអញចេះស្ដាប់ទេអញបានលុយដំបងដៃគឺអញបានអារម្មណ៍យល់ហេតុផលហ្នឹងគាត់គេថាទៅស្រុកក្រៅដាក់អីដាក់ទៅឲ្យទទួលគេជឿថាទៅហើយមកវិញអញគ្រាន់តែប៉ុណ្្នឹងបានលុយដល់700,000ណាអញធ្វើមនុស្សទៅជាប់ហ្នឹងដល់សារហ្នឹងអារម្មណ៍យល់ហេតុផលហ្នឹងគេទៅហើយជឿថាមកវិញអឺធ្វើមិនខ្លះធ្វើមិនខ្លះអញយល់អារម្មណ៍យល់ហេតុផលទេមិនមែនអារម្មណ៍យល់មិនមែនបដិចសមុបាទទេដូចអញលើកថាតំណាងរាសអញគិតភ្លាមតំណាងរបស់រាសអូបើតំណាងរបស់រាសវាត្រូវជាតំណាងដែលនៅក្រោមអតិពលរបស់រាសហើយបើអត់មានអតិពលរបស់រាសផងទៅនៅក្រោមបាក់នោះមិនមែនតំណាងរាសទេយល់ទេចាំអារម្មណ៍យល់ហេតុផលយល់ទេមិនចាំតំណាងរាសត្រូវមានរាសហើយមានតំណាងរបស់វាមិនអញ្ចឹងទេចាំអារម្មណ៍យល់ហេតុផលយល់ទេបជាធិបតីគេយករាសជាធំអញអត់ដែររៀនផងណាហើយល្មិចក៏ឮថាគេយករាសជាធំអូអាណាគេយករាសជាធំរៀបបានអីធំបើគេយករាសជាធំហេតុផលអញ្ចឹងយល់ទេគឺថាអារម្មណ៍យល់ហេតុផលជាតិក្រោយហ្នឹងចាំអារម្មណ៍យល់ហេតុផលយល់ទេមិនអារម្មណ៍ចាំថាតំណាងរាសគឺជាស្អីអត់អញ្ចឹងទេគឺចាំអារម្មណ៍យល់ហេតុផលនិយាយមកហេតុផលគឺថានិយាយអត់ហេតុផលអញចេះស្ដាប់ទេបុកហេតុផលវាមិនត្រូវហ្គេមនេះជាហ្គេមតកវិជាហ្គេមគិតហេតុផលស៊ីគ្នាអត់យល់ទេហ្គេមគិតហេតុផលស៊ីគ្នាអត់វិញ្ញាណណាដែលមានដែលចេះគិតហេតុផលមានទ្វាមនោត្រូវការទ្វាមនោវិញ្ញាណនឹងអត់មានវិញ្ញាណសត្វទុគតិភពទេសត្វសួរសមាទិដ្ឋិទៀតមិនសួរអាមច្ឆាទិដ្ឋិលប់លប់ទេយល់អារម្មណ៍គិតហេតុផលអារម្មណ៍គិតហេតុផលហើយយល់អារម្មណ៍យល់ហេតុសិងផលដូចគេថាច្បាប់ហើយអញថាច្បាប់អីអញ្ចឹងអញថាឮថាច្បាប់អញថាឮថាច្បាប់អញនឹកឃើញខ្លាចហ្មងខ្លាចព្រោះច្បាប់វិញខ្លាចមិនហើយចូលអ្នកធំអត់ខ្លាចច្បាប់មែនទេមិនអ្នកធំអត់ខ្លាចច្បាប់ទេព្រោះច្បាប់នោះវាអត់មានអីគួរឲ្យខ្លាចយល់ទេនេះបានស៊ីហេតុផលយល់ទេអញសរសេរយន្តការ8ចំណុចហ្នឹងមកវាអារម្មណ៍យល់ហេតុផលហ្នឹងបើច្បាប់វាត្រូវតែធ្វើឲ្យបុគ្គលនឹងខ្លាចបើបុគ្គលនឹងមិនខ្លាចមិនច្បាប់ទេយល់ទេអានឹងចេះថាសេមកធ្វើអញ្ចឹងដាក់ពីនៃបើធ្វើខុសអញ្ចឹងយើងដាក់ពីនៃអញ្ចឹងដាក់ទៅយល់ទេប៉ុន្តែអត់មានយន្តការធ្វើឲ្យអ្នកដឹកនាំនឹងខ្លាចច្បាប់ផងអំណាចប្រមូលផ្ដុំដល់ពេលអញ្ចឹងអញទិញក្រដាស់មកសេយន្តការ8ចំណុចសេតអញឃើញអគណិតកាព្រមហ៎ឃើញតំណាងអគណិតកាព្រមហ៎អារម្មណ៍យល់ហេតុផល
ហើយមើលអញបានលុយដំបងដៃហ្នឹងដោយសារអីដោយសារអញយល់ហេតុផលហ្នឹងយល់ហ្នឹងងាយគ្រាន់តែទឹកដែលអញធ្វើនៅចការហ្នឹងគ្រាន់អញមើលទៅអញដឹងហ្មងអញគ្រាន់តែដកកស៊ូចេញពីកម្រាលអាទឹកហ្នឹងភ្លាមណាមិនបងក្រាកស៊ូដាក់ពីក្រោមដល់ពេលត្រីវិជូអាចមកទឹកវាវល់ដល់ពេលអញ្ចឹងអញចង់ដាក់ដកស៊ូចេញអញចង់ដកស៊ូចេញអញនឹកឃើញបូមទឹកបើបូមទឹកវាច្រើនណាទឹកវាច្រើនទឹកមហិច្ឆតានោះដល់ពេលអញ្ចឹងអញសួរគេថាបើយើងកាត់កស៊ូហើយយើងទាញទាញបានណាគេថាបានបើបានអញថាទឹកវានៅយូរហើយទឹកដល់2ម៉ែត្រនោះដល់ពេលវាដាក់កស៊ូយូរហើយវាមិនធន់ដល់មិនធន់វាមិនថាវាមិនអីនឹងវាណែនអញគិតអញ្ចឹងដល់អញថាដីណែនហើយដល់ពេលក្មេងៗនឹងប្រាប់ថាដីណែនទេបងគឺយករលោកិនចង់ងាប់ចង់រស់ហើយប្រាប់អញវាឡើងយ៉ាងកាលពីរឿងទឹកលិចលោកនោះអញបានមើលអាស្រះទេអាជីងរតនាណាធ្វើបើអញដឹងថាស្រះហ្នឹងណាវាកិនរលោហ្នឹងអញដកកស៊ូយូរហើយអញមិនអត់ដឹងបើស្រះហ្នឹងកិនរលោវាបាត់ក្រមផងអញ្ចឹងវាណែនណាហើយវាដាក់ទឹកហ្នឹងវាធ្ងន់ទៀតហើយយូរឆ្នាំទៀតតាំងពីទឹកលិចលោកមុនទឹកលោកបន្តិចផងរហូតដល់ឡើយអញថាទាញស្រះមើលទាញអើទាញកស៊ូមើលដល់ទាញកស៊ូហើយក្មេងៗវាមិនដឹងថាអញមានអារម្មណ៍ថាម៉េចទេដល់ពេលទាញកស៊ូហើយព្រោះទឹកហ្នឹងវាបូមចូលក្នុងស្រះហើយបហូរចេញក្រៅទុកស្រះស្រោចទៅអីអីក្នុងចការហ្នឹងណាដល់ពេលយប់អញប្រាប់វាអញមើលទឹកស្រះហ្នឹងហើយវាមានកម្រាស់វាមានកម្ពស់ប៉ុណ្ណាអញចង់នឹងវាស្រកអត់យប់នឹងអញ្ចឹងអញឲ្យបិទហើយប្រាប់វាទាំងអស់ថាកុំឲ្យបរហូទឹកចេញពីសោះមតយុសោះតយុណាក៏កុំបរហូដែរហើយអញប្រាប់ថាធម្មតាដងជីចូលស្រះហ្នឹងវា3ដល់វា3អញនឹកឃើញថាអត់ដាក់ទាំង3ទេគេលូវាពេញស្រះវាប៉ំស្រះហើយណាអញដាក់តែ1ទេអញដាក់តែ1អញចង់ដឹងដង1ហ្នឹងណាមកយប់ទៅភ្លឺហ្នឹងតើទឹកហ្នឹងវាស្រកអត់យល់អត់ដល់ពេលអញដកទៅអញដកកស៊ូដកអីហើយអាទឹកហ្នឹងវាអត់ស្រកទេអាទឹកស្រះហ្នឹងគេអត់បើកទេហើយគេបហូរចូលដល់ពេលព្រឹកឡើងអញឃើញទឹកនៅដដែលអត់ឡើងអត់ឡើងទេអញ្ចឹងអញគិតយល់ព្រមអញថាម៉ាត់យោហ្នឹងគឺគ្រប់សម្រាប់ស្រកមួយថ្ងៃយល់ទេអញគិតអញខាស្រកសម្រាប់មួយថ្ងៃអញ្ចឹងយប់អញឲ្យបូមយប់បូមភ្លើងថ្ងៃបូមសូឡាម៉ាត់យោគិតម៉ាត់យោហ្នឹងគឺថាសម្រាប់តែស្រកយល់ទេហើយពីតយោទៀតអញគិតរួចស្រេចបយោបហោយ៉ាងណាក៏ដោយអត់ឲ្យស្រោចពីលើសពីពីតយោទេត្រូវខំពីតយោឬយ៉ាងច្រើនណាពីតយោគុំបើកច្រើនកន្លែងព្រោះស្រះវាមហិច្ឆតាវាបហូរគ្រប់កន្លែងយល់ទេហើយអញឲ្យគេកល់អតយោទឹកហ្នឹងវាងើបផុតពីទឹកបន្តិចមក
ដើម្បីអីអញដើរពីផ្ទះទៅអញមើលពីចម្ងាយមហិតាណោះអញមើលទៅឃើញយល់ទេឃើញទឹកនោះវាចេញរអត់ដល់ពេលហែងដាក់មកលឹបស្មើទឹកមើលឃើញទេមកទៅដល់ប៉ិនមើលវាអត់ដឹងថាអញដាក់នឹងធ្វើអីទេអញដាក់នោះអញຕົកមើលអញគាត់កលែងខ្ញុំអញដឹងព្រាមមកល្មិចល្មៃអណាបិទអណាបើកយប់នឹងមិនបើកយប់អីអញមើលដឹងព្រាមមានន័យថាអារម្មណ៍យល់ហេតុផលហ្នឹងគឺជាប់លើខ្សែវិញ្ញាណហ្មងយល់ហេតុផលវាគ្មានអីលើហេតុផលទេអ្ហាហើយបើចការហ្នឹងចការហ្នឹងបើសណ្ឋានជាគូជួលគេគូហ្នឹងអស់លុយប៉ុន្មានទេហើយម្យ៉ាងទៀតវាអត់ដូចចិត្តយើងយល់ទេអញគូខ្លួនអញតើហើយសមត្ថអញអត់គិតទេបើអញអត់គិតទេងាប់ហើយគ្រាន់តែប្រគុណមនុស្សចការហ្នឹងច្រើនយ៉ាងហ្នឹងណាគឺប្រគុណនឹងហោហៀមនឹងស្ទះលូវិញចការលើដី2 10ហើយតាមមនុស្សប្រហែល 1,000 អ្នកហើយតាំងពីនោះមកយល់ទេតើអត់គិតនឹងងាប់ហើយអញគិតសពគ្រប់ទាំងអស់ដាក់ដីល្មិចអីល្មិចដីវារៀងល្មិចអញមើលសពគ្រប់ទាំងអស់ចឹងហើយបានអញចេះថាអារម្មណ៍យល់ហេតុផលហ្នឹងមើលទៅដឹងហ្មងយល់ទេមិនអញធ្វើនោះអត់មានអារម្មណ៍យល់ទេស្មានទេមិនប្រថុយទេណាគាត់អញទៅដល់ភ្លាមអញឃើញទឹកអញឃើញវាក្រាឈើហើយវាដាក់ទឹកងូតហើយអញវាស្រឡាញ់អាទឹកងូតឈើនោះពួកអញនៅធ្លាប់នៅស្រែហ៎ងូតលើឈើអញ្ចឹងដល់ពេលឈើងូតលើឈើអញ្ចឹងអញនឹកក្នុងចិត្តឈើហ្នឹងបើដាក់ថាប្រគុណមកបានលើឈើហ្នឹងហើយហុំហ្មងហុំមកធ្វើប្រគុណហ្មងប្រគុណវាបញ្ហាត្រង់ថាប្រគុណហ្នឹងធ្វើលើថ្មហើយអញចង់បានលើឈើហ្នឹងហើយធ្វើប្រគុណឈើទាំងអស់បើទឹកវាងូទៅវាទៅដីយល់ទេបើប្រគុណថ្មវាអត់ទៅដីទេប្រគុណថ្មហ្នឹងអញស្អប់វាធំវាអត់ស្អាតយល់ទេហើយវាអូយធ្វើខ្ចល់បឺតអីអីណាមិនស្រួលចូលទៅហប់អីណាហើយស្រីសសក់អីច្រើនណាស់ញញ៉េះងូទៅសសក់ណាអញគិតមើលអញហៅគង់មកសួរថាគង់ច្នៃមិនខ្ចឲ្យប្រគុណនឹងដាក់លើក្តារបានអត់បានទេបងបានទេពូអញគ្រាន់តែលើថាបានអញអោភឺទាំងពូអញថាអូអញដឹងបានប្រគុណហ្នឹងបន្ទប់ទឹកឲ្យធម្មតាឲ្យបន្ទប់ទឹកឲ្យងូតមិញក៏បានដែរយល់ទេដល់ពេលអាប្រគុណនេះឲ្យងូតមិញបានឲ្យធ្វើដាក់កណ្ដាលវាលនឹងកាត់យល់ឲ្យចងពងងូតទឹកបានណាកណ្ដាលវាលអីបានដល់ពេលប្រគុណវាទាល់តែបាំងកណ្ដាចិត្តឲ្យកណ្ដាមិញបើបាំងមិញបើយើងដាក់នៅលើកណ្ដាអញ្ចឹងហ្នឹងប្រគុណលើកណ្ដាយល់ទេប្រគុណលើថ្មដល់ប្រគុណយើងលើកណ្ដាយល់ទេដល់ពេលអញ្ចឹងអញហៅប្រគុំមកសួរថាធ្វើដាក់ចានប្រគុណលើក្តារបានទេប្រគុណថាគង់ថាធ្វើបានទេពូគាត់ឲ្យលើថាបានព្រមអោបព្រួយថ្មងអញនឹកឃើញអ៊ុញជុយមកហេះកទប់ទឹកអញដល់ស្អាតហ្មងវាមានប្រគុណនៅក្នុងកទប់នៅក្នុងកន្លែងដែលយើងងូតទឹកនៅមុខផ្ទះមុខអីបានឯងគិតមើលប្រគុណធម្មតាវាទៅរស់ព្រៃហ៎បានតបានប្រគុណខ្លួនឯងជុះយល់ទេហើយទឹកហ្នឹងអាកន្លែងងូទឹកយើងមកងូផ្ទះយើងលើកដាទៅអានេះយកប្រគុណមកទុកនៅមុខផ្ទះហ្មងវាមិនមែនកន្ទប់ទឹកអានេះកន្ទប់ងូទឹក
យល់ទេវាអាយើងអាកតុបជួអាចមិនកតុបតតាប្រគុណថ្មហើយដើររកមកស្រុកខ្មែរមានអ្នកណាធ្វើប្រគុណស្រុកយើងដូចផ្ទះយើងតែយើងសុំប្រគុណឈើទាំងអញសួរសាងថាឈើនឹងមិនវាថាផ្ចឹកហើយគីអបងគឺថាស៊ូណាស់នឹងទឹកអូអញគាត់លើប្រាក់សូចហ្មងអូទឹកហាំវាថាផ្ចឹកហើយនឹងគីនឹងគឺថាស៊ូនឹងទឹកហ្មងតើមើលឃើញប្រគុណយើងស្អាតហ្មងស្រីស្រីជុះទៅស្រីស្រីអត់មានសក់អត់មានអីទេគាត់ណងូតទឹកហូរព្រូហ្មងចានប្រគុណគាត់ណាកលែងកលែងសប៊ូទឹកអស់លីងស្រួលងូតទឹកគ្មានអណាស្រួលជុះស្រួលអីតែគ្មានណាប្រហែលប្រគុណយើងនេះអានឹងអញគិតគិតហាត់ផោហើយគិតមើលហើយរឿងចដាមួយទៀតចដាអញឃើញថាចដាគេដាក់មេអញ្ចឹងគេដាក់មេអញ្ចឹងចុះអើបើអញចង់បានក្តារក្តារប្រទេសឈើឡើងណា3ទឹកហើយ3ទឹកហើយដាក់ឈើមិនទៅព្រោះអញគួយឈោមើលទៅអញដាក់ដាក់ឈើមិនទេដាក់ឈើអញ្ចឹងមិនកាត់3ទឹកហើយបើបើក្តារបញ្ឈរហ្នឹងបើគ្រាន់បើប្រហែល3ទឹកទៅចូលឈើយើងដាច់ក្តារហើយហ្នឹងដាច់មេច្រើមិនកាត់បបិអញសួរសាងបើយកកណល់កល់ពីក្រមមកកល់ពីក្រមធ្វើចម្លើឡើងក្រាក់យើងកល់ពីក្រមមកទៅកល់ចំពីក្រមបានសាងបានណាបងបានអញថាបានទៀតឮតែបានព្រមអូហ្មងអូព្រមអញកំងឈើមកទុកហ្នឹងឥឡូវតែចាំតែបានតាឈើនោះអញកំងតាំងពីយូរណាស់ហើយមកអញទុកធ្វើចម្លើហ្នឹងអញឃើញយាយអញថាអូយាយឡើងដឹងស្រួលមកនេះគឺថាឡើងទៅគាត់អលឈើ3ទឹកទៅពទា3ទឹកហើយដល់ពេលអាកណលខុកកលចំពីក្រមកលចំពីក្រមខុបកម្មយន្តាកលពីក្រមទាំងអស់អូអញដឹងដែរគឺថាអញស្រឡាញ់កម្មយន្តាហើយនឹងប្រគុណអញនឹងជាងគេនេះអញអីក៏មិនស្ដាយដែរអញស្ដាយតែទឹកដីថ្មីនឹងអត់ប្រគុណអញហឹងហាញច្រើនហ្មងអញឆ្លៃខ្លះហ្នឹងស្អាតហ្មងក្រច្រើនហ្នឹងអត់មានថាអត់មានចាស់អីទៅល្អលជើងល្អលដៃដូចអាចិត្តអាថ្មទេយល់ទេហើយប្រគុណក៏ស្អាតទៀតថាអញចង់និយាយថាមិនអញចង់និយាយថាអារម្មណ៍យល់ហេតុផលហ្នឹងគឺថាហើយមើលហេតុផលទៅហើយគិតទៅថាធ្វើកើតទេនៅក្នុងចការច្រើនណាសាងវិធើហើយអញដើរទៅគឺទៀតហ្នឹងវាគឺអញថាសាងហើយល្មិចបាត់មិនដាក់ថាសច្រើនមើលសាងគេថាគេធ្វើអញ្ចឹងខ្ញុំហ៊ានមកមានក្បួនខ្នាតអញ្ចឹងអញថាក្បួនខ្នាតរបល់អាចដាក់តាមអញថាក្តារដាក់តាមខ្ញុំទៅថារឹងដូចតែថ្មតែឈើបើរឹងដូចតែថ្មបាត់តែអាក្រូជន់ហ្នឹងមកគឺថាដាក់ម៉ាស៊ីនជាក់ទៅភ្លឹងហើយក្ដះមួយធ្វើទៅ7ថ្ងៃច្រើនផងអាខ្លះធ្វើ3ថ្ងៃធ្វើ5ថ្ងៃអីហើយតែមួយអញគ្មានធ្វើយូរទេអញថាបើគូបើរោវិស្វករមកគូចការហ្នឹងនឹងអស់លុយប្រហែលទេតាំងពីកន្លែងតារាងបាល់កន្លែងតាំងពីស្រះលេងឯនោះអញគូទៅអស់អញមើលលើភាពជាក់ស្ដែងអត់មានគូលើកដាស់អញចេះមើលទេបើមើលភាពជាក់ស្ដែងអញចេះមើលហ្មងមានណាមើលតន់អញទេមើលហាក
ក្រាលឈើអញស្រឡាញ់យូរហើយអញប្រាប់សាងតាំងពីដំបូងអញថាសាងអញស្រឡាញ់ឈើអញចង់ក្រាលឈើអញខ្លាចវាអត់បានយូរបានអញបាន5ឆ្នាំអីក្រាលហើយអញមិនឃើញចឹងសាងតាទេផ្ចឹកហើយនឹងកគីមួយជីវិតទៅបងក្រាលអូមួយជីវិតចង់ប្រមូលទិញក្រាក់ផងអាក្រាក់នោះយកមកវះដាក់ពេញចកានោះបើថាគុំតើថាយើងក្រាក្តាទេលិចទឹកទាំងអស់ចកាលិចទឹកទាំងអស់សាក់ចាក់ថ្មមើលលិចទឹកទាំងអស់ពូចង់និយាយថាម៉េចពូចង់និយាយថាអារម្មណ៍យល់ហេតុផលអត់មានអារម្មណ៍អត់មានលើសពីអារម្មណ៍យល់ហេតុផលទេបើឲ្យគេគូអត់បានចកានោះស្អាតអញ្ចឹងទេដល់អញគូខ្លួនអញតើអញគូភ្នែកស្រស់យល់ហើយអញមើលតាំងពីដើមឈើដាក់ទ្រីសនីអញមើលអស់មើលដាក់ត្រូវហ្មងគ្រាន់តែប្រគុណអាប្រគុណនឹងក្បែរអាក្បែរអញនិយាយធរថ្ងៃហ្នឹងអញថាប្រគុណហ្នឹងត្រូវធ្វើដូចនៅក្នុងព្រៃគឺថាបាំងវាកូនឈើនៅក្នុងព្រៃកូនឈើមិនរស់កាត់អឺឡាញ់ដើមឈើមិនរស់កាត់ដូចញុកអស់វាអត់ភ្លឺថ្ងៃហ៎ដល់អញ្ចឹងអញឲ្យសាងរោអាឈើណារស់ក្នុងលុកអញរោអញ្ចឹងអញយកមកបាំងដើមជុំវិញអាប្រគុណហ្នឹងមើលពីចង្ងាយទៅអត់ឃើញប្រគុណបងយល់ទេខាត់បាំងមកមើលទៅដូចអាស្រមដូចថារាមហ្មងយល់ទេថាហែងចូលទៅហែងមិនគិតទៅហែងមិនយល់ពីអារម្មណ៍អញគិតទេហែងស្មានថាធ្វើមកបានចុងងងអីមិនចុងទេសឹកគិតទេអញភ័យខ្លាចលិចខ្មាស់គេទៅធ្វើទីក្រុងអត់មិនបើធ្វើគាត់ថាចកាមួយលិចហើយសោះគេលិចនេះលិចនោះថាគេហើយខ្លួនឯងធ្វើចកាមួយលិចថាខ្មាស់គេដល់ពេលចកាយើងនោះបើភ្លៀងឯងថាលិចស្អីក៏ដោយលិចអណាក៏លិចចកាយើងដែរយល់ទេអញគិតរួចហើយហូរតាមធម្មជាតិអត់មានទើសទឹកតាណាទេអត់មានកន្លែងណាទើសទឹកទេហូរតាមធម្មជាតិហើយមើលអញឲ្យគេលើកស្រះនោះស្រះនោះខ្ពស់ជាងកន្លែងទាត់បាល់អញអត់លើកខ្ពស់ខ្លាំងទេអញលើកតែ1ម៉ែត្រជាងច្រើនអញចង់បានទឹកវាខ្ពស់វាស្អាតមើលពីតារាងបាល់ទៅទឹកវាខ្ពស់យល់ទេប៉ិនលើកខ្ពស់ពេកវាតឹងយល់ទេអញលើកទៀតអញលើកល្មមហើយជីកត្រើមខ្លះហើយលើកមកលើមួយម៉ែត្រជីកត្រើមជាងមួយម៉ែត្រទៀតបានប្រហែលជា2ម៉ែត្រមកទឹកអី2ម៉ែត្រពីទឹកអាងយើងរងថ្ងៃយល់ទេហើយទៅរោមើលតើមកសុកខ្មែរទៅរោមិនមានអាងណាដូចអាងយើងស្អាតអញ្ចឹងអញថាកូនអ្នកសុកសេរវាមិនដែលស្គាល់តារាងបាល់ទាត់ស្មៅអញ្ចឹងទេយល់ទេអញយល់គឺថាវានៅសុកសែនទៅរោតារាងណាអញ្ចឹងទៅរោស្រះទឹកណាលេងអញ្ចឹងថាទឹកថ្លាយងទឹកចូលរាល់ថ្ងៃចេញរាល់ថ្ងៃទឹកថ្លាយងយល់ទេគឺថាអញគិតសពគិតគ្រប់ទាំងអស់យាយទៅតាមស្រុកស្រែអញធ្លាប់ឃើញគាត់ណាកូនចៅមកធ្វើរោងចក្រអស់ហើយគាត់នៅក្រោមផ្ទះហ្នឹងគេឲ្យមើលចៅនោះដល់ពេលអញនឹងឃើញយាយអញ្ចឹងឯណិតណាប្រមូលមកជុំគ្នានេះមិនបានអីគាត់បានជួបគ្នាយាយណាមកផ្ទះគាត់មក4 10 20នាក់នោះក្រុមគាត់និយាយគ្នាទៅសុបាយគាត់អញ្ចឹងទៅអញដើរទៅលួចមើលគាត់ឃើញគាត់និយាយគ្នានោះអញសុបាយចិត្តក្នុងអារម្មណ៍អញបាញ់បានធ្វើឲ្យគាត់នៅសុបាយយូរ
អាកូនក្មេងហក់លេងទឹកអីសុបាយអញឃើញកូនអ្នកស្រីបានលេងទឹកលេងវាលស្មៅលេងអីចឹងសុបាយហើយអញទិញអាវទិញអីឲ្យវាទៅធ្វើដូចកីឡាកោកីឡាអីគេកូនក្មេងសុបាយយល់ទេឲ្យហែងដកទូរស័ព្ទវាកុំឲ្យវាកាន់ទូរស័ព្ទយល់ទេដល់ពេលអញ្ចឹងត្រូវរកកន្លែងឲ្យវាលេងយល់ទេហើយសាលារៀនក៏អញ្ចឹងដែរអញមិនឲ្យបាំងទេក្តៅអត់ឲ្យជាក់ឲ្យចំហឲ្យវាត្រជាក់ឲ្យវាកុំឲ្យស្ទះខ្យល់អញគិតណាគ្មានហួសពីអារម្មណ៍គិតហេតុផលទេយល់ទេរឿងអីក៏ដល់ត្រូវគិតហេតុផលសាងវាថាអញគេធ្លាប់ធ្វើតែអញ្ចឹងធ្វើតាមអញធ្វើការអត់ធ្វើការមើលធ្វើការធ្វើទៅតាមអញរឹងកព្រឹសអាឡែងតែឈើវាធ្វើដំបងដៃដើមមកគឺតែឈើអញធ្វើរងៃរឹងប៉ែដូចតែថ្មអញ្ចឹងដើររឹងប៉ែចដើវាធ្វើអាចចដើឡើងអញ្ចឹងត្រឡប់អញលេងកលក្រើបទាំងអស់ស្អាតទាំងអស់ហើយឡើយហែងរោឈើទៅបើមានឈើអញទិញទុកយូរហើយគ្មានលក់អីបន្តិចទេចកាអាមេរិកមកជាង10,000ដើមអាក្រាក់នោះអញទុកទាំងអស់គេសុំទិញយកទៅធ្វើចកាអាមេរិកទៀតអញអត់ទេអត់ឲ្យទេយកអញទុកធ្វើត្រូវទៀតឥឡូវហើយមិនឃើញត្រូវទេគឺថាស្អីក៏ដោយក្មួយអត់មានលើសពីការគិតហេតុផលឲ្យយល់ទេអញចង់ប្រាប់ឲ្យអញ្ចឹងគឺថាវិញ្ញាណណាដឹងតើតើគិតហេតុផលឲ្យយល់ហើយចាំអារម្មណ៍យល់នោះយល់អីថាយល់ហេតុស៊ីនឹងផលចាំតែប៉ុណ្ណោះអត់មានចាំបដិចាសមុមាចាំយន្តកម្ម800អត់ចាំទេចាំអារម្មណ៍យល់ហេតុផលអាណាតានិយាយមកហេតុផលអត់យល់ហេតុផលនឹងអត់ស៊ីគ្នាអញមិនព្រមហ្មងវាអត់ត្រូវហេតុផលដូចសង្លេងថាអញថាឥឡូវថាអញបោកបើអញបោកទោះតែបានលុយបើមិនចឹងទេអញឈួតបើអញឈួតមកនិយាយមួយអញទៅចុងយល់ទេហើយបើអញឈួតក៏មិនឈួតអញបោកក៏មិនបោកអញ្ចឹងអញថាព្រមរក្សាលោកនឹងមែនហើយមនុស្សអត់ឈួតផងថាព្រមរក្សាលោកឯងហើយកុំចេះគិតមើលហេតុផលយល់ទេមនុស្សអត់ឈួតផងហើយថាព្រមរក្សាលោកហើយឯងស្លាប់ធរទៀតកំភ្លែហើយហើយគិតទៅគិតតាំងពីមុនមកគេថាហើយគិតមើលមកស្រុកខ្មែរអាណាតែហ៊ាននិយាយថាខ្លួនឯងអត់សាសនាមានតែអញអានោះក៏ហេតុផលដែរអញមិនមែនថាដាក់អត់សាសនាហ្នឹងអញដាក់ស្មានហ្នឹងណាគឺអញដឹងហ្មងអញនឹកឃើញថាសាសនាជាពាក្យទូន្មានពីបណ្ដៅអប់រំមេរៀនប្រពុតអាចយល់បានមិនទៅជាពាក្យមិនទៅសាសនាមិនមែនសាសនាទេអញ្ចឹងអញដាក់ដាច់ណាស់អញអត់មានសាសនាទេហឯងមើលសិតហេតុផលជួយហែងឲ្យគិតឃើញតែអញអកណិតកាព្រមឬអត់យល់ទេហើយអញមិនត្រឹមតែប៉ុណ្ណឹងទៀតយន្តការ8ចំណុចអីទាំងអស់ហែងគិតមើលហើយអញប្រាប់សមាជិកដែលចូលរួម LDP ទាំងអស់អញប្រាប់ថាគណៈបកយើងមានតែបុយលគត់បុយលឲ្យយល់អត់មានតកៀងក្រោរោសិលឹកឆ្នោតឲ្យអាណាមួយអត់យល់ឲ្យមកបោះឆ្នោតឲ្យយើងទេណា
អញហាមផ្ដាច់ហើយអញប្រាប់ទៀតកាត់គណៈបកអត់ធ្វើឯងបងវេទទីធ្វើអញថាធ្វើអត់បានហែងចូល LDP ហែងអ្នកចូលទេណាហែងតាំងខ្លួនឯងជាអ្នក LDP ទេណាអញអត់បានទៅប្រថាប់ត្រាថាហែង LDP ទេណាដល់ពេលថ្ងៃក្រោយហែងចេញហែងកុំថាហែងចង់ចេញពី LDP ហែងមុន LDP ឥឡូវហែងចេញហែងថាខ្លួនឯងជា LDP ហែងថាខ្លួនឯងឥឡូវហែងចេញទៅវិញហែងថាខ្លួនឯងជាអ្នកចេញទៅវិញពី LDP ទៅវិញហែងថាខ្លួនឯងទាំងអស់ LDP ក៏ហែងថាអាចចេញទៅវិញក៏ហែងថាអញអត់មានប្រថាប់ត្រាទេមិនហួចខ្លួនមានណាមានណាមកថា LDP អញថា LDP បើចូល LDP បើវាថាវាជា LDP បើពិតជា LDP មែនមុខតែសាប់យល់ហើយពួកអញប្រាប់ហើយអត់យល់ឲ្យចូល LDP ទេកុំមកចូលហើយបើយល់ហើយហឹងអីមិនអាចចូលលុយយល់ហើយអញ្ចឹងអាណាអត់ចូលលុយអញជាកុំមកប្រកាសខ្លួន LDP មានលុយហើយចូលយល់ហើយមិន LDP ទេហើយបើអញថាអញ្ចឹងបើព្រោះតែអញថាឲ្យចូលលុយយល់លុយហាញ់ចាយហើយជេរហាញ់ទៀតហាញ់មិនយល់ផងអាចចូលទៅអីយល់ហាញ់យល់ហើយហាញ់យល់ហើយចាំចូលលុយអញប្រាប់ឯតាហាញ់យល់ហាញ់ចូលលុយបើហាញ់មិនយល់ហាញ់កុំចូលប៉ិនអញជេរអញជេរត្រង់ហាញ់ត្រង់ហាញ់ថាហាញ់ LDP ហើយហាញ់ចូលលុយ LDP អាចអីមានលុយអមចូលគេអ្នកក្រក្រចូលលុយគ្រប់គ្នាហើយលឺអញជេរអញ្ចឹងចូលលុយទៀតទៀតឡាអញប្រាប់ថាយល់ចាំចូលកុំខ្លាចអញជេរហើយចូលអញ្ចឹងមិនត្រូវទេឃើញហេតុផលរហូតដែរអញ្ចឹងបានអញថាពីជាតិណាក៏ដោយត្រូវគិតហេតុផលឲ្យយល់បានវិញ្ញាណដឹងយល់ទេវិញ្ញាណចាំតែអារម្មណ៍យល់ហេតុផលនោះហើយបើរៀនដល់អក្សររៀនដល់អីហ៊ានបដៅហ្នឹងមិនចាំមិនចាំលើខ្សែវិញ្ញាណវិញ្ញាណចាំអារម្មណ៍យល់បញ្ញាយល់ទេទាល់តែវិញ្ញាណគិតហេតុផលយល់បានវិញ្ញាណដឹងយល់ទេវិញ្ញាណដែលគាត់តែលឺហែងត្រូវឆ្លេចគិតឲ្យយល់ពីដំណើរការដឹងរបស់វិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងអារម្មណ៍ដឹងណាតើតើអារម្មណ៍គិតហេតុផលហើយអារម្មណ៍យល់បានវិញ្ញាណដឹងវិញ្ញាណដឹងគឺអារម្មណ៍ដឹងហើយចុះបើអារម្មណ៍ហ្នឹងវាដឹងតាមទ្វាហើយសន្នមត់ទៅវាសន្នមត់ហូចហើយអារម្មណ៍សន្នមត់ហូចហើយហើយគិតហើយគិតមើលតើមានអារម្មណ៍យល់ហេតុផលបានណាបើវិញ្ញាណវាកំណត់ហូចហើយវាសន្នមត់ហូចហើយអញ្ចឹងវាអត់មានអារម្មណ៍យល់ហេតុផលនៅលើផ្លូវអារម្មណ៍ខុសទេតណ្ហាយល់ទេអញ្ចឹងហើយបានវាអត់ដឹងទេវាអត់ដឹងគឺវាអត់ដឹងទេដោយអផានីដោយអសាំងលេងអញ្ញរតក្មួយតាធ្វើម៉េចឲ្យវាដឹងផ្លូវអារម្មណ៍ខុសគឺវាដឹងនឹងទ្វាហើយសន្នមត់អារម្មណ៍សន្នមត់ដូចហើយហ្គេមនេះជាហ្គេមរបស់អារម្មណ៍ណាគេលេងហ្គេមរបស់អារម្មណ៍ណាតើអារម្មណ៍នឹងវាដឹងត្រូវអត់អារម្មណ៍ដែលសន្នមត់នឹងទ្វាហោះហើយហើយយកទៅគិតហេតុផលមិនមានអារម្មណ៍យល់កើតបើសន្នមត់ទៅហើយយល់ទេអត់មានទេហើយការប្តីការប្រពន្ធឯងនឹកឃើញទៅនោះបើវាគិតអត់យល់ចិត្តហែងផងហ្នឹងគឺវាផ្លែអារម្មណ៍ខុសវាសន្នមត់ទៅហើយបើសន្នមត់ទៅហើយមានអារម្មណ៍យល់មកពីណាអារម្មណ៍យល់គឺសម្មាសង្កប្បៈអត់មានសម្មាសង្កប្បៈលើផ្លែអារម្មណ៍ខុសទេ
ដល់ពេលតំណងហ្នឹងបានហែងដឹងថាហែងដេកជាមួយមនុស្សដេកលក់ទេវាដឹងទេយល់ទេឲ្យវាក៏វាមិនដឹងដែលហៅតែដឹងគឺគិតហេតុផលយល់អារម្មណ៍គិតហេតុផលយល់យល់ទេហើយចុះបើវាដឹងសមតិហើយហ្នឹងអារម្មណ៍ដឹងនោះគឺអារម្មណ៍សមតិសន្មតរួចហើយបានគិតហេតុផលរអារម្មណ៍យល់អារម្មណ៍សន្មតយល់ហើយឆឹងហើយហើយនឹកឃើញវិញ្ញាណអត់ទាន់យល់ទេប៉ុន្តែហើយនឹកឃើញអារម្មណ៍មកអារម្មណ៍ដែលសន្មតយល់ហើយក្នុងអារម្មណ៍សន្មតរួចហើយបានយកទៅគិតហេតុផលរួចរអារម្មណ៍យល់អូគ្មានទេអារម្មណ៍យល់បានវិញ្ញាណដឹងយល់ទេបើអារម្មណ៍សន្មតរួចហើយយល់ទេអាតនឹងហើយដែលអញនិយាយថាហើយត្រូវគិតឲ្យយល់ងាប់ទៅសល់អីសល់អារម្មណ៍យល់យល់ទេអារម្មណ៍យល់នឹងស្អីគេមិនអារម្មណ៍យល់បដិចសមុបាទអារម្មណ៍យល់អីទេគឺអារម្មណ៍យល់ហេតុផលយល់ទេគឺថាជាតិក្រោយទៅគឺថាដូចអញធ្វើចការស្អីហ្នឹងគិតទាល់តែយល់ហ្មងរកអារម្មណ៍យល់អារម្មណ៍តែយល់ហើយធ្វើទាំងសភាពលោកីទាំងសភាពអីទាំងអស់គឺអារម្មណ៍យល់ទាំងអស់អញភាសាអង់គ្លេសអញរៀនមិនចេះរឿងហ្នឹងពួកអញរកអារម្មណ៍យល់ហើយគេថានិយាយទៅពាក្យគេអត់មានអារម្មណ៍យល់ប្រឹងយល់ហើយអញអត់និយាយពាក្យវាហែងទេពាក្យហែងអារម្មណ៍ឯងអញចង់និយាយអារម្មណ៍អញដល់ខ្ចីពាក្យហែងយកមកនិយាយយល់ហើយដល់អញ្ចឹងអត់មានដល់អត់មាននិយាយកើតទេអង់គ្លេសអញអត់ហ្នឹងតាមពិតអញមិនអន់ទេតាមពិតអញមកពីអំពីអញសមមានអារម្មណ៍យល់បើហែងចេះច្រើនទាំងអស់ប៉ុន្តែអត់មានអារម្មណ៍យល់ទេ2បង2 4មានអារម្មណ៍យល់ទេអត់ទេមីងអញហ៎អញមានមីង2មីង1អាសវៈកំពុងធាត់ទឹកទេគាត់ឃើញរូបអញព្រមហ៎គាត់ឃើញរូបអញសមមានមនុស្សដើរចេញមកសមមានជាមួយអញមកវងគាត់ហៅកូនហៅចៅមកសពះអញអូសុំកម្មាទោសអឺសុំកម្មាទោសបងហែងគេលោធ្លាប់និយាយខុសនិយាយអីបងហែងមើលគាត់ឃើញណាគាត់ឃើញដល់តរូបរូបឡើងសាមីសទៀតគាត់ថាអូយប្រុំមកហើយនិយាយតាក់តងមួយពលិព្រះអាទិត្យនោះឆ្វាច់ទៅឆ្វាច់មកគាត់ភ័យចងាត់ប៉ុន្តែឥឡូវទៅវិបស្សនាបាត់ហើយនោះអញចង់និយាយថាម៉េចអញចង់និយាយថាវិញ្ញាណដឹងសមតេវាអត់ដឹងទេតើអត់ដឹងគិតហេតុផលយល់យល់ទេអានឹងមកបែបទៅមកម៉ូតតែមីងមួយគឺគាត់ដឹងអត់ដឹងដោយគិតហេតុផលយល់ទេដល់ពេលអ៊ីមួយទៀតនេះបងអ៊ីហ្នឹងបងបន្ទាប់គាត់គាត់អ៊ីមួយហ្នឹងបើហើយអ៊ីមួយទៀតបន្ទាប់បើអ៊ីបន្ទាប់បើហ្នឹងអាសវៈកំឡុងធ្វើភ្លើងក្នុងដូចយួនហ្នឹងចេះណាស់គាត់និយាយពីធွာលឿនចេះទាំងអស់យល់ទាំងអស់កលាបវលមិនអីមិនអូគាត់យល់ទាំងអស់ប៉ុន្តែអញឲ្យគាត់អញសម្គាល់ពលអរិយសច្ចៈទី1គាត់អត់ពលទៅទេយល់ទេអត់មានអារម្មណ៍យល់ទេគាត់គិតយល់ដូច2បង24អញ្ចឹងណាបើអត់មានអារម្មណ៍យល់ទេយល់ទេអត់មានអារម្មណ៍យល់ផងហ្នឹងអត់មានអារម្មណ៍យល់វិញ្ញាណអត់ដឹងទេអញ្ចឹងអញមានមីងទាំង2ហ្នឹងណាគឺជាហេតុនាំឲ្យអញស្គាល់ថាអាវិញ្ញាណគិតហេតុផលមិនយល់មិនបានអារម្មណ៍យល់គឺមិនដឹងទេមីងមួយគាត់អសវៈកំឡុងធាត់ទឹកទេប៉ុន្តែពួកទេវតាមច្ឆាទតិដល់ពេលអ៊ីមួយទៀតអសវៈកំឡុងធាត់ភ្លើងគាត់និយាយពីកលាបវលមិនវលប្រជាវលប្រយមិនចេញគាត់ដឹងទាំងអស់គាត់គិតអូយល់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 យ
យល់យល់គាត់ភ័យការចាក់រក់ឥឡូវទាំងពីរអីមួយនោះគាត់មិនចង់បានអីពីយើងទេប៉ុន្តែទៅវិបស្សនាបាត់ហើយហើយអីមួយនោះគឺថាតាំងពីក្មេងមកធ្វើបាបអញ្ចឹងងាប់ចិត្តរស់តាលនំកងមួយណែឲ្យខ្មួយផងមកចកាហ្នឹងប្លែមប្លំប្លែមប្លំប្លែមប្លំនិយាយអញទិញផ្ទះគាត់អញបង់លុយឲ្យគាត់បាន 56,000 ទៅគាត់ទាមិនបងមួយខែ 1,500 ទេដល់ពេលយូយូ 2,000 ទា 2,000 ណាទា 5,000 ដល់ចុងក្រោយគាត់ហៅប្រាក់ 5-60,000 នេះណាជួយកូនគាត់ឲ្យបានឆាប់ក្មួយអញជួយបង់ផ្ដាច់អ៊ីម៉ែលអីអីដល់ពេលអញមើលទៅប្រវាក់ពេកអញក្បត់ចោលទាំងអស់ទេ 56,000 ហ្នឹងបាន 56,000 រត់បាត់គឺថាគិតអត់បានអារម្មណ៍យល់គឺថាគិតយល់មិនអត់យល់ទេគិតយល់កាលាប៉ងវល់មិនមិនបាច់ធន់នឹងយល់ប៉ិនអត់មានអារម្មណ៍យល់យល់ទេអត់អារម្មណ៍យល់ដូចពីបង24ណាមានអារម្មណ៍យល់ទេមានយល់ផងមានអារម្មណ៍យល់ណាអត់អារម្មណ៍យល់បើអារម្មណ៍បើត្រូវការអារម្មណ៍យល់ពួកវិបយុទ្ធរៀនមិនបានយល់ទេប៉ុន្តែយើងសម្រាប់យើងគឺអារម្មណ៍យល់រហូតវិញ្ញាណវល់ទៅមាក់គឺអារម្មណ៍យល់រហូតស្អីក៏អារម្មណ៍យល់ដែរវាអារម្មណ៍អត់យល់ទេអត់មានអារម្មណ៍យល់ទេបច្ចៈអត់មានអារម្មណ៍យល់ក៏យល់បានដែរប៉ុន្តែអត់មានអារម្មណ៍យល់ទេអញចង់និយាយថាម៉េចអញចង់និយាយថាវិញ្ញាណដឹងទោះតែវិញ្ញាណគិតហេតុផលហើយបានអារម្មណ៍យល់ហើយចាំអារម្មណ៍យល់នោះតទៀតទៅគឺចាំអារម្មណ៍យល់នោះយល់ទេតោះប៉ុណ្ណឹងបានណា